បាទក្រុមជម្រាបសួរម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះមកកាប់មែកឈើម៉ែបងប្អូនហ្នឹងហើយមែកឈើវាធ្លាក់មកទឹះទឹះក្បាលអញ្ចឹងក៏សម្រាប់ចំនួនមកកាប់ចោលអស់ទៅវាឲ្យអញ្ចឹងនេះនេះនេះអានេះដល់ម៉ោងសេរីដើរទឹះក្បាលអញ្ចឹងណាអញ្ចឹងក៏ចង់កាប់អីឲ្យវាស្អាត clear មកដុំផ្ទះហ្នឹងឲ្យស្អាតតិចណាជុំវិញផ្ទះហ្នឹងណា នេះក៏ដើមឈើ3ដើមមកប៉ុណ្ណានៃដើមឈើនេះអូដើមឈើធំធំម៉ែបងប្អូនណាមើលដើមឈើនៅជុំវិញផ្ទះខ្ញុំមាន5ដើមអានេះ3អានោះ2អានោះមួយទៀតខាងមុខនោះនោះ5ដើមហើយហើយដើមឈើប៉ុណ្ណានៃមួយដើមហ៎អាកម្ពស់ធុញធុញហ្នឹងហើយហើយថ្ងៃនេះខ្ញុំកាប់វាកាប់អាមែកណាដែលវាធ្លាក់ទូ តូនេះតូវាទឹះក្បាលធ្វើអីនេះខ្ញុំកាប់ clear វាចេញអស់ណាហើយទឹះក្បាលញ៉ៃញ៉ៃកាត់អញ្ចឹងក៏ clear វាចោលទៅណាដាក់មកធុងអញ្ចឹងមកម៉ែបងប្អូនធុងសម្រាមហ្នឹងហើយឡើងពេញហៀហ្នឹងហើយដាក់ហៀអញ្ចឹងនៅសល់ទៀតម៉ែបងប្អូននេះសល់មកបនុនេះទៀតនៅអាខាងនោះទៀតនោះអូនិយាយពីច្រើនប៉ុន្តែ ហើយពុកម៉ែបងប្អូនប្រហែលជាឆ្ងល់ថាអីមិនក៏ដាក់មែកឈើមែកអីមិនទុកដិតចោលហ្មងទៅចាំបាច់ដាក់ធុងសម្រាមបាទអានេះវាធុងសម្រាមត្រូវម៉ែបងប្អូនមិនដែរធុងនេះគឺគេហៅ yard waste ហើយ yard waste ហ្នឹងគេហៅសម្រាមទីធ្លាមែកឈើមែកអីហ្នឹងណាមែកឈើមានស្មៅមានអីហ្នឹងគឺយើងត្រូវដាក់ yard waste ហ្នឹងហើយព្រោះនៅនេះយើងអាចដិតបានទេដិតហ្នឹងវាមានអ្នកមានបញ្ហាខាង គេឈឺជំងឺហឺតជំងឺអីដល់យើងដិតទៅវាប៉ះពាល់វាមានផ្សែងមានអីចឹងទៅវាប៉ះពាល់ដល់អ្នកជំងឺហឺតដល់អញ្ចឹងទៅខាង community នេះគេតម្រូវឲ្យយើងត្រូវដាក់ក្នុងធុង yard waste ហ្នឹងដាក់ក្នុងធុង yard waste ហ្នឹងដើម្បីគេមកដឹកយកទៅបោះចោលឲ្យយើងអញ្ចឹងណានិយាយទៅគេមិនចង់ឲ្យយើងដិតដិតទៅអ្នកមានជំងឺហឺតវាប៉ះពាល់ដល់ផ្លូវដង្ហើមរបស់គាត់ប៉ះពាល់ផ្លូវដង្ហើមរបស់គាត់ទៅក៏គេមានធុង yard waste អីទៅដើម្បីការពារកុំឲ្យគាត់ឈឺអីចេះមួយចុះពីរអញ្ចឹងណាហ្នឹងហើយអីដល់អញ្ចឹងទៅក៏គេធ្វើអញ្ចឹងទៅខ្ញុំមាន yard waste ហ្នឹងមួយនោះមានអាធុងអាពណ៌រៀងកម្ៅកម្ៅនោះអាកម្ៅកម្ៅនោះអាកម្ៅកម្ៅនោះអាពណ៌ហ្នឹងសម្រាប់ recycle plastic cardboard box ឬក៏ក្រដាសឡាំងក្រដាសអីហ្នឹងគឺអាហ្នឹងយកទៅ recycle ហើយហើយអាពណ៌ខៀវហ្នឹងគឺសម្រាប់ទូទៅឆ្នាំងបាយឆ្នាំងអីសម្រាប់ទូទៅរបស់យើងអញ្ចឹងយកយើងដាក់ចូលទៅគេយកបោះចោលឲ្យអញ្ចឹងណាហ្នឹងហើយវាអញ្ចឹងអូក្បាច់ក្បោ1 2 3 4 5វែងនៅស្រុកខ្មែរអីចេះចេះដិតចោលខ្ទេចគ្មានទៅដាក់ក្នុងធុងដាក់លបល់យកនាំយូរអត់ស្ងួតរកអីទៅយើងទុកស្ងួតទុកអីទៅដិតម៉ាត់ឡែវហើយនេះវាគិតគូរដល់អ្នកច្រើនពេកវាគិតរឿងអាបញ្ហាសុខភាពហ្នឹងគឺប៉ះពាល់ដល់ជិតខាងគឺសំខាន់ហ្មងអញ្ចឹងគេដើម្បីជៀសវាងបញ្ហាអស់ហ្នឹងអឺរឿង drama 1 2 3 4 5ហ្នឹងក៏គេធ្វើអញ្ចឹងទៅឲ្យយើងកាប់ដាក់ធុងដាក់អីចឹងទៅហើយគេមកយកឲ្យយើងទៅហើយយើងអត់មានបង់អីទេម៉ែបង free គាត់ថាតាក់យើងដែលយើងបង់ចូលតាក់បង់ពុនផ្ទះពុនអីនេះវាចូលអាលុយហ្នឹងវាចូលក្នុងកម្មវិធីអស់ហ្នឹងអស់ហើយព្រោះយើងបង់ពុនផ្ទះមិនទិញហ្នឹងម៉ែបងប្អូនមួយឆ្នាំមួយឆ្នាំមួយខែមួយខែអស់ច្រើនណាហើយនិយាយទៅគេសរុបសរគេអើយគេនិយាយទៅគេគិតគេចំណេញម៉ែបងប្អូនហ្នឹងហើយយើងមិនដឹងទេប៉ុន្តែធម្មតាគេអ្នកគិតគេអ្នកយកលុយគេចេះគិតមកយកលុយសោះខ្ញុំមិនបាក់អីគិតបងពុនផ្ទះពុនអីយើងទៅហើយបងមកកិច្ចមកអីទៅគេ conclude គេបញ្ចូលក្នុងហ្នឹងអស់ហើយហ្នឹងហើយយើងនៅគ្រោះនៅនេះគេចេះហើយមកយកលុយសោះមានបាក់អីគិតណោះហ្នឹងមិនចឹងយើងខ្វះតែលុយបងឲ្យគេទេហ្នឹងប្រឹងតែលុយរលុយបងឲ្យគេទៅបងពុនតាក់ពុនអីពុនផ្ទះពុនអីហ្នឹងហ្នឹងហើយហើយថ្ងៃនេះក៏មានតែប៉ុណ្្នឹងទេម៉ែបងប្អូនហ្នឹងហើយយើងនឹងជួបគ្នានៅវីដេអូលើក្រោយទៀតបាទអរគុណជម្រាបលា។